ក rarely... ិច្ចការប្រតិភនីតបដីបច្ចុប្បន្នខុសពីភារកិច្ចប្រតិភនីតបដីមុនមុនដោយសារតែលោកស្រីនៅតែបន្តធ្វើការងារចាស់របស់លោកស្រីទៀតលោកស្រីជីលបៃដិនដែលមានសញ្ញាបត្របណ្ឌិតផ្នែកអប់រំគឺជាស្រះស្រាជាភាសាអង់គ្លេសនៅឯមហាវិទ្យាល័យសហគមន៍នៅជិតរដ្ឋធានី Washington អាជីពរបស់អ្នកស្រីជាអាជីពដែលជួយអ្នកដទៃនិងបានឋិតនៅក្នុងភៀបជំរងចម្រាស់ទេហើយអាជីពនេះនឹងត្រូវបានពលរដ្ឋអាមេរិកស្វាគមន៍កាន់តែខ្លាំងឲ្យលោកស្រីបន្តអាជីពនេះនៅក្នុងជីវិតការងាររបស់លោកស្រីម្យ៉ាងទៀតការងារបង្រៀនដែលលោកស្រីធ្វើគឺជាអាជីពរបស់ស្ត្រីផងដែរលោកស្រី Eleanor Roosevelt រងការរិះគន់ពីមនុស្សមួយចំនួន ពេលអ្នកស្រីជាស្រ្តីទី1ហើយជាសកម្មជនការពារសិទ្ធិមនុស្សកលក្នុងកម្មវិធីសង្គមផ្សេងផ្សេងប៉ុន្តែលោកស្រីបានបង្កើតស្តង់ដារសម្រាប់ស្រ្តីទី1ក្រោយក្រោយពេលយើងមានស្រ្តីទី1ពីបីអ្នកក្រោយក្រោយដែលមិនសូវចិញ្ចមុខដោយលោកស្រី Roosevelt ខ្ញុំគិតថាពលរដ្ឋអមេរិកជាងច្រើនបែរជាចង់បានអ្នកដែលចិញ្ចមុខជាសាធារណៈជាងហូចណាស់មានគម្រងសំខាន់មួយដែលពួកគេគ្រប់ត្រូល Since our work started we received hundreds of letters every day ចាប់តាំងពីលោកស្រី Jackie Kennedy ផ្ដោតទៅលើការអភិរក្សអគារបុរាណនៅទូស្វ័ត1960ស្ត្រីទីមួយទាំងអស់បានធ្វើគម្រោងសេវាសាធារណៈយ៉ាងហោចណាស់បានមួយគម្រោងទាំងនោះជាទូទៅផ្ដោតទៅលើស្ត្រីមានដូចជាសុខភាពការទប់ស្កាត់គ្រោះងៀននិងការថែសុនជាដើម We got broccoli We got spinach คณะสตรีទី1ជាញឹកញាប់តំណាងឲ្យនិមិត្តរូបមេដានៃស្ត្រីអាមេរិកាំងប្រវត្តិសាស្ត្របង្ហាញថាពួកគេមានអធិបតេយ្យនៅពីក្រោយឆាកនយោបាយ Melania Trump had a top national security adviser fired in her husband's administration because she didn't like the way លោកស្រី Melania Trump បានធ្វើឲ្យទីប្រឹក្សាសន្តិសុខជាតិកម្ពូលត្រូវបានបណ្តេញចេញពីការងារក្នុងរដ្ឋបាលលោក Trump ហើយលោកស្រី Nancy Reagan ជាអ្នកគ្រប់គ្រងផ្នែកធនធានមនុស្សរបស់ស្វាមីលោកស្រីលោកស្រីសម្រេចថាអ្នកណាចូលហើយអ្នកណាចេញ Tonight looks at Hillary Clinton វិញលោកស្រីជាអ្នកនៅពីក្រោយការតែងតាំងលោកស្រី Ginsburg ជាចៅក្រមតុលាការកំពូលលោកស្រីប្រពន្ធស្វាមីលោកស្រីថាលោកស្រី Ginsburg នឹងជាចៅក្រមតុលាការកំពូលដល់ល្អមណែការសម្ន្ទានៃកិច្ចជនរវាងស្វាមីនិងភរិយាអាចមានឥទ្ធិពលខ្លាំងដល់ប្រទេសជាតិ So these women are really strong. I think that they are constantly ស្រ្តីទាំងនេះពិតជាខ្លាំងពួកគេចរចាណាស់ត្រូវបានមើលស្រាលដោយសារតែស្រ្តីនៅក្នុងសង្គមរបស់យើងជាញឹកញាប់ត្រូវបានគេមើលស្រាលហើយខ្ញុំសង្ឃឹមថាយើងកំពុងឈោះទៅកាន់ទឹកដីដែលត្រូវដែលមានលោកស្រី Jill Biden ជាស្រ្តីធ្វើការដែលអាចធ្វើការពីរក្នុងពេលតែមួយបានលោកស្រីជាភរិយាផងជាទូអង្គគ្រប់គ្រងសំខាន់ផងហើយក៏ជាស្រ្តីខ្លាំងម្នាក់ផងដែរ គណៈលោកស្រីបៃដិនកំពុងកំណត់ឡើងវិញពីទួលនីតិរបស់លោកស្រីនេះពេលបច្ចុប្បន្នការភាក់ផ្អើខាងបំផុតនោះគឺនៅពេលដែលស្ត្រីត្រូវបានជ្រើសជ្រាបជាពិធីនាយត្ប្ដីហើយបោះរោះជាស្វាមីនិងខ្លាចជាបរិសុទ្ធទីមួយវិញពីរដ្ឋធានី Washington ខ្ញុំលោកស្រីលក្ខិណា VOA